អៀនមែនបរិញ្ញាសាទហ៎ទឹកចុះហ្នឹងไอ้ลงคือไอ้ลงสะไทยอ่ะเนี่ยน้องเออปักปักโอ้ทันเจียតោដល់កន្លែងយើងដែរត្រូវជំងប់មកអត់ធ្លាប់ជាមួយខ្លាំងខ្លាំងដាក់តយោកំពុងបើកមកបាទតោដាក់តយោដោយពួកចាមមកដាក់សម្រាប់ដកទៅហើមបាត់លើកមកច្រើនតែដោះបាក់អញ្ចឹងព្រៃមុននៅតែបាក់តិចជើងបងបីមុនបងត្រែងដល់ហើយបាទត្រែងដល់ច្រៅទឹកច្រៅចំអន់មកដល់ដល់អូតែបងមិនចេះបងយូអូនេះសណាញ់គាត់នេះនេះសត្វថៃនេះឯងមកសណាញ់គ្នាឯងម៉ែបើមើលសត្វថៃពេកបន្លែគេបងបងបងហើយទៅបងទៅបីហូតមកហើយត្រីធំតិច